មុនគេមកប្រហែលពីមេបើគេឲ្យទីមានឈាមកាពីដាក់ឈាមលុតទៅវាយយកដល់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  Cyber បាទមុនហ្នឹងក៏ចង់និយាយដែរតែអត់បានកាត់ព្រោះសារតែការ pick off ហើយយ៉ាវាមាន red ពុះតែបើសិន pick off អត់ជោគជ័យគេវាយយើងវិញគេអត្រានៃការ invade យើងគឺច្រើនមែនទែន បាទចូលមកដល់ចាប់ឆៃអូដើម្បីឆាំទីបាយដាក់សាច់ចាប់ឆៃលុតដល់ដល់ដល់បាទដល់ជួយជួយសាច់ជាកាប់ទៅទៀតបាទពីការថយវិញតែផាត់ទៅមែនបាទ4ទេចូលទៅគេនេះជួយបាទ4ហើយពីការថយវិញខ្លួនឯងសម្រាប់របស់ទីមេជួយការថយទៅកម្មវាយលលឿនលឿនតែម្ដងនៅវាយហ្នឹងតើមានជាមួយសម្រាប់របស់យ៉ាងដែរចូលមកខែទីទៅលនេះថថនេះអាចនឹង free free តែការជួយរបស់មានរបស់ team បាទមិនមែនការ combo គ្នាល្អខ្លាំងតែពី Bimo the Key ក៏ដូចជា King Aris ដែល Bimo the Key មកចាក់បញ្ចោលទៅ Sir ដល់3អារម្មណ៍មិន knock up របស់ King Aris ធ្វើឲ្យផ្ដាច់ជាមួយនឹងវត្តមានរបស់ Dark Side ដូចគ្នាចាំថតទី1 ឈឺ មិនឈឺឈឺខ្លាំង បាទ ឈឺ level level គាត់ធំជាង2នាក់ទៀតហ៎ ណា អញ្ចឹងតែ level គាត់ធំគាត់ចេះឈឺ គាត់គាត់ថាគេត្រូវដាក់សាយបងហ្នឹងដាក់សាយជាពេញបងចាក់មកអោលីចូលបងចាប់ជួយបាយដល់ថយលុតចូលសាប់យកទៅកាន់យ៉ាមីតែមានបញ្ហាប្រាប់ថាមានបញ្ហារឿងគេទេដោយសារប្រហែល shooter ហេ បាទជាមួយការដាក់មែនចោលមួយសិនដើម្បី save ខ្លួនឯងមកដែរពីវត្តមានរបស់ stick ដោយសារតែឃើញសាទូគាត់បោះជាមួយសម្បត្តិទី2ដែរចឹងព្រមហើយអាចខ្លួនថាចឹងដកថយចាក់យ៉ាងទៅបីរត់សិនបាទសម្រាប់គាត់ បាទចឹងក្នុងហ្គេមនេះនៅ early game ដូចជាយកបាន Bimo នៅតែ steal បានជាមួយនឹងសត្វដូចគ្នា ទេយើងលេងមកបន្ទុំឡើងនោះទៅជាជាមួយនឹងវត្តមានរបស់គេដូចមានតែមជាងខានវិញណា អឺជាមួយនឹងនិយាយទៅបើក្រោម level 4ណាធ្វើអត់ចាញ់ទេហើយបើសិនជា level 4ណាក៏ធ្វើអត់ចាញ់ដែរព្រោះអត់អាច solo pick off បានដែរសម្រាប់កលូ យាយ បាទកលូគេឡើងឈាមច្រើនមែនប៉ុន្តែ damage មិនទៅស្រួលចូលជាមួយនឹង skill របស់បណ្ដាំងណាព្រោះធម្មតាយើងដឹងបណ្ដាំងគឺមួយដៃគឺ push back ចឹងអា push back ហ្នឹងគឺ annoy ខ្លាំងមែន ដល់ពេលនេះមើល Vincent ជាងការ stay ខ្លាំងមែនទេអាចធ្វើបានខណៈពេល online ក៏ self play ដូចគ្នាមកដែរបាទសម្រាប់គាត់ បាទ បាទចាំមានបញ្ហាទេសកម្មភាពការបាក់នេះមានតែផ្លូវលេងនឹង jungle តែម្ដងតែកំពុងតែការបាក់យ៉ាងសាកសាមែនទេបាទជាមួយក្រុមទី2ទីម្នាក់ជាមួយនឹង scoreboard លទ្ធផល1ទៅ1ដូចគ្នាលោកនេះ200 goal ចាំតិចតួចតែម្ដងបាទសម្រាប់គាត់បាទមានបញ្ហា ខ្ញុំ ចាំ ចង់ថាបើសិន Valen copy កលូបានអី ឡៃកូពីគីឡូ អូតែមែនប្រើកាតទេណាបើអត់មាន skill ទី1ទី2គឺប្រើកាតហ្មងបើកលូ អាយ៉ាបោះស្មៅចូលដល់ knock up អត់មានខំបូតកាត់បោវាយប្រាទៅដល់ជួយយ៉ាមីទៅជួយការសុំគៀបុក3 4តែមានដល់ជា5ទីមួយការវិញវិញសាប់សល់ជាទេដល់ហើយវាយយ៉ាមី4នេះអត់ដាច់ទេ អូយ បែបឈាមជាមួយនឹង rack ពេញមិញ អូតបយកតែម្ដងប្រយ័ត្នហាត់បើកអត់មានវិញច្រាំ3 4តង់អាចគ្រោះថ្នាក់បានហើយសល់ពេលដាក់ខ្សែត្រគុំកាប់តិចតិចពុកយកតែដកថយវិញខ្លួនឯងជួយពីផ្សេងគេចេញបានហានទៅស្វេលឿនចូលដល់ពីគេតែជោគជ័យជាងការសាប់យកតែដល់ថាពីរៀនបាត់បលវិញដល់យកក្រោយបាត់បងគេរៀបបានហើយសាប់ទៅការថយសិនអាចការជួយគេបានទេតែពីការលុបចាក់សានេះវាយកពីពីពីគឺថាសាប់ពីការចាប់តែដល់ថយជួយនឹងអាដាក់ពីតង់បែបផ្សេងលីកដល់ថយរត់តែដល់ពីប៊ីម៉ូ បាទចឹងជាមួយនឹងថតទី2នេះអាចនឹងមិនមានវត្តមានជាមួយនឹង team make មកប្រភេទដូចទេព្រោះសារតែមើលទៅជាមួយនឹង team របស់គាត់រៀងតែច្រើនដូចគ្នាប៉ុន្តែខ្ញុំចង់និយាយថាជាមួយនឹង late game តាយកណាតើអាចវាយជាមួយនឹងកតោតក៏ដូចជាកលូបាន មានបាច់ឈឺដល់បាច់ឈឺដល់ ឃ្លីងក៏ឃ្លីងទៅខល ឃើញមកឈឺមកមកคลิกទៅយកមកคลิกទៅមក តែគាត់ថាបើសិនជាបល័យកលូឲ្យមួយទៅបិទ clean ដើម្បីនៅពេលដែល skill ទី1បាញ់អត់ដល់បែកឡាញណា អូបាទចឹង មានកលីឲ្យចាប់កលីឲ្យចាប់ យ៉ាប៉ុន្តែគេមាន purify តែចាំមើលសិនព្រោះដោយសារឥឡូវយើង early game ក៏មើលទៅដូចជាមិនសូវជាមានដើម្បីអីច្រើនដូចគ្នាចំពោះ team ទាំងពីរបើសិនតែ hero ដែលផុក skill ដូចគ្នាទេជាមួយនឹង mid lane ព្រោះសារតែបើនិយាយពី damage គឺសតតែ damage គេហៅ damage ដួអ្នកដែលបញ្ចេញ damage ពី line ប៉ុន្តែជាអ្នក finisher ពីសាក់ស៊ូខ្ញុំមើលសាក់ស៊ូជាអ្នកប្រហើយបាទ game នេះអាចពឹងទៅលើសាក់ស៊ូច្រើន Yes បាទសំខាន់សាស៊ូក៏ត្រូវធ្វើមិនត្រូវកាន់ hero back line stick ដូច Vincent បានច្រើនថាអាចធ្វើបានជាមួយនឹងផ្លូវ Thailand ដូចគ្នាដែរ Cyber ឡងលុតចូលទៅដល់វាយតែអត់ជោគជ័យទេស្របពេល Vincent ក៏យកជាមួយនឹង Threat ទី2កំដំដល់មានការ clear ជាមួយនឹងវត្តមាន lane ដូចគ្នាដែរប៉ុន្តែយើងលេងទៅជាមួយនឹងវត្តមាននៃសមាជិករបស់ Team Max ថាខ្ញុំសូមជ័យជាមួយនឹង Papa មួយសានជាមួយនឹងការយកបាន Papa ឡងទៅពីវត្តមានរបស់សាក់ស៊ូណាពីគេធ្វើការដល់តែវត្តមានរបស់ Stick អន្តរកម្មនេះវាយយកជាមួយ King Area តែដាក់គេមិនដល់ទេគេធ្វើការថយវិញគ្មានបញ្ហាពីមុនក្បែរហ្នឹងក៏ពីអត់មានតែចេញមកពីវត្តមានរបស់ Stick បានសម្រេចបានហើយទុកសេវខ្លួនឯង បាទអញ្ចឹងកាលនេះជាមួយនឹងការ copy ឲ្យតែពី Bimo ដូចជាអូបាញ់ផុកជាលើសាច់កាឡូជាបាទអូយទៅហើយ ជាមួយនឹងការសាប់យកតែដងតែហៀលពេចពុបហើយជាមួយនឹងវត្តមានរបស់យ៉ាមីអត់តែក៏មកចង់តាមបាយយកទៅសាក់ស៊ូឲ្យគាត់ថយវិញគ្នាអត់ចេញ ultimate ទេពីវត្តមានរបស់សាក់ស៊ូ វ៉ាវថាមិញមែនតើជាមួយនឹងផាត់ដែលប្រើ skill មកធួនបើមិនធ្វើឲ្យហាយ៉ាមួយសែបបាក់ក្នុងការកៅអទីដូចតែបងការបានមែនសិនឲ្យសាក់ស៊ូដល់ហើយលើគេតាមបើមិនទៅដល់ចាប់គឺចាប់ជាប់យកមក និយាយទៅ skill កាត់ទុកចាត់ចេញពីយ៉ាងនេះទុកតាចុច auto skill នៅពេលដែលសម្បល់របស់ហាយ៉ាសាស៊ូដល់ចុច auto skill ហើយស្រាច់បាទកាត់តសាចេះតែម្ដងអាចអាចមានឱកាសក្នុងការផ្ដាច់បានបើចូលមកសើមិញណាតែមិញគាត់ស្ទើរដើម្បីដោយសារមានដើម្បីបែកអាប់បាទ ឥឡូវថតទី3ក៏មានការស្គាល់មកវិញគ្នាចំពោះ team ទាំងពីរ goal set up ជាមួយនឹងការ clear lane រៀងរៀងខ្លួន បាទស្របពេលដែលពួកគាត់វាយគ្នាតែផ្លូវមានទេខណៈពេលដែលយើងមិន silent សងខាងនឹងសើបាក់នេះមិនទេព្រោះគាត់ rotation ដើម្បីការជួយក្នុង team fight គេដែរចាំមើលតើជាមួយនឹងពេលចេញពី goal lane ទាំងពីររវាង Vincent និង Light តើអ្នកណាគេនឹងចេញដើម្បីបានច្រើនដើម្បីការជួយក្នុង team fight ដូចនេះស្របពេលដែលយើងបែកគេ skill 2តែ skill 2គឺដល់លើទេគ្មានបញ្ហាហើយយ៉ាជាមួយនឹងវត្តមានរបស់ Stick ជាការឆាញ់បែបផាត់ជីកមួយអូជីគេអត់ទៅដល់អាយ៉ាជាមួយហើយអត់ទៅច្បាស់លូចចូលដល់សាមមួយណាពីការដល់ថយមកជាមួយទៅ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 ដល់ outside ចោលទៅកាន់ផាត់ទៅទៀតផាត់មិនធ្វើយកចេញតែការលូចចូលដល់សុគីវាយផាត់ flicker ដល់ថយមក ultimate មកមួយចូលដល់ទៅណាគេទេខណៈពេលយើងជួយការវាយជួយយ៉ាមីសាបន្តទៀតបកគេអូវាយមីបាត់យ៉ាមីដល់ជួយការយកគេឡាយគេការកោនេះបានបានគេដល់ទីមួយមកសាស៊ូតែពេលទៀតដល់តែឡាយទៅវិញច្រើនទេស្របពេលចាប់ឆាយវិញនៅមានពីម៉ូតែគ្មានបញ្ហាដល់ថយធម្មតា ពីមកយកម្លឹងមិនចេះអាទី2ឈឺឈឺឈឺមែនទេហ្មង ចាំខ្ញុំចេះឆ្លងបងអឺយ៉ាត្រូវខាងទៀតពី King Area ដូចគ្នាដែរ ប៉ុន្តែប៉ុន្តែអ្វីដែលសំខាន់បើមិនជាមួយនឹងការនិយាយគ្នាអត់ត្រូវមែនព្រោះដោយសារតែកលូបើមិនពីអឺផាត់គាត់ flicker បាត់ហើយណាបាទចាំនេះហក់អត់តែមែនតើ និយាយទៅចេះមិញទូនាទីរបស់ផាត់គាត់ត្រូវធ្វើការយកជាមួយ King Area ចេញទីហើយតែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងហើយឲ្យគ្នាគាត់ទីហើយបន្ទាប់មកក៏ដកថយតែម្ដងបាទនិយាយទៅគឺចាប់ដល់ពេលឡើងយកទៅថយតែគ្នាគាត់បាយចូលវាយអើចាប់ទៅហើយវាយជួយវត្តមាន Dark Side Solo kill ប៉ុន្តែ mistake ខ្លាំងមែនទែនសម្រាប់ Dark Side នៅក្នុង game នេះ បាទ បាទ ចឹងហ្គេមនេះការចាប់ពី Dark Side Dark Side ដូចជាដាច់ពីរដងហ្នឹងបាទក្នុងហ្គេមនេះតែ ជួយនឹងការតបយកតែម្ដងពី Flicker ដល់ថយខណៈពេលផ្លូវមានការខានតែម្ដងវត្តមាន Cyber Dragon Ball គេមានការជួយ stop ไปដែរកុំជាងទៀតអាណយខ្លាំងមែនទែនពីវត្តមានរបស់ King Area នេះ បណ្ដាំងនេះអាណូអូអូឡៃ Oh my god ប៊ី អូបាញ់បាញ់ដាច់មែនបាញ់ឲ្យមើលយកខ្ញុំ បាទបលែនអត់ respect ហើយនឹង នៅមែនហ្វេកមែនហ្វេករមកទៀតមកคลิกទៅយក តិចទីទឹកហើយ អូ បាទជួយណាមកយើងចាំមើលជាស្ដាយមកសម្រាប់គាត់គ្នាខ្លួនឯងស្របពេលដែលយើងលេងមើលជួយគ្លីនដល់ស្រាវហើយក្នុងផាច់ថ្មីបើបើបើដល់កក បាទពិសេស ultimate របស់គាត់រង្វង់វិលជុំគឺលឿនខ្លាំងមែនទែនមកជួយ ultimate ដូចគ្នាដែរអញ្ចឹងវាងាយស្រួលដូចគ្នាដែរបាទ កាយការលឿនចិត្ត skill និយាយងាយស្រួលតែក្នុងការបាញ់បាញ់តែម្ដងបាញ់ដកបាញ់ដក cross skill នេះគឺលឿនគឺលឿនតែម្ដង តាក៏បានឆ្ងាយហើយលឿនជាងមុនអូយស្អីក៏លឿនដែរ បាទ តែវាទោះត្រង់តិចតមានលុយបាទមានលុយបាច់ចាញ់បាទអត់ តែក៏លឿនតែបែរសកតាយឺតដូចគ្នា អូអាហ្នឹងគេប្រើ basic hero ប្រើ basic បាទ បាទដូច Granger Granger ក៏អត់ប្រើ basic តា យ៉ាយ៉ាបាទចឹងណាយ៉ាស្របពេលយើងលត់មកហើយប៉ុន្តែដូចអត់មានបញ្ហារឿងគេទេបើសារគាត់ប្រើប្រាស់ head and shoulder បាទអញ្ចឹងឥឡូវគេជួយផាត់អត់តែគុំឆាញ់ match cyber ក្បែរហ្នឹងចង់បោកដែរតែផាត់ក៏បើកអត់ទេចឹងអត់ចេញបោកវិញសុំពេលផាត់ឥឡូវអស់ហើយគេអាចបោកនេះមួយណាទៅច្បាស់លោចូលទៅដល់ពីវត្តមានរបស់គេពូប៉ះនេះ EP និង EXP អាចមានបញ្ហាសុំពេលឡតនេះគឺការបាញ់ទេតែឡតវាយជាមួយនឹងសមាជិករបស់តាក់លោជាខ្លាំងមែនទេតែជាមួយនឹងគេមានការហូលទេសុំពេលវត្តមានរបស់សាស៊ូគាត់ខ្វល់វាយទាំងអស់តែម្ដងមកស្មើការស៊ីឡតវិញតែម្ដងខណៈពេល Vimo ចូលភោគអត់មានខ្វល់វាយសាប់ញ៉ាំជើងដល់ពីមានគេគុំស្មោលជិតដល់ពីវាយវិញណាការការទៅយ៉ាមីមកឯងក៏ការជឿសាពេញរ៉ាបេដងយ៉ាមីផាត់កសោឈាមតិចខ្ញុំដែរតែយ៉ាមីបាយបាយលុនមកម្នាក់ឯង យ៉ាមី បាទមិនដឹងដែរបើស្មាគាត់ជាមួយបាញ់មិញបាទ នេះគាត់មិនតមានណាគេដាច់ភ្លាមណាបើទីមេគេអត់បោកគាត់គេចាប់ចាប់បន្លំហ្នឹង បាទ ពីដល់ណាតាំងពីកន្លែងទៅថតទី3ហ៎ យ៉ាយ៉ា ចំ បាទមិនដឹងថាអាល់វេរបស់គាត់ហ្នឹងអាល់វេចង់រត់មួយអាល់វេចង់មិនទេតែវិញគឺអាល់វេនេះគឺដើម្បីវាយតែម្ដងបាទគាត់នេះតែបើតែមានបោកអូវាយអាល់វេមួយទៀតជន់ផាត់មួយមកប្រហែលមីមេផ្ដាច់បានផាត់គាត់ពីម៉ូសាក់ស៊ូលជាមួយគ្នាដែរតែមានបញ្ហាសារគាត់វាយឡើងជាវិញតបយកដល់វិញតែគាត់វាយបាត់ទៅជួយមកឡើងជួយការតបយកទៅកាន់មកឡើងសាយសាយគាត់វាយរបស់បាត់បងជួយដល់សាយ វ៉ាវបាទដូចជាបាត់បង់អស់មួយ hero សល់តែយ៉ាងនេះតែមានការ spawn មកតែបើយើង game នេះឲ្យ credit ទៅលើ King Risk King Risk លឹកបានល្អខ្លាំងតែជាមួយដាក់គាត់ បាទតិចទី team fight និយាយទៅការ start team fight របស់ team Max គឺសុទ្ធតែជាអន្ទាក់ទៅលើខាងដាក់រៃហ្មងឲ្យគាត់អស់ skill បាទ យ៉ាមីមិញពីរដងគាត់ញាប់ អឺបលេងឲ្យតែ King Risk ទៅអណយ easy ហ្មងនិយាយទៅ King Risk ដូចតុបផាត់ផងតុបយ៉ាមីផងហ្មងដូច easy ហ្មងគាត់បាទស្របពេលយើងមើលជាមួយ Hero Backline ដូច stick ដូចជាមួយ Vincent គាត់មិនងាយមិនហ៊ានចូលបើប៉ុន្តែលើ Dark Side Dark Side គឺជា Hero one one shot ហ្នឹងចាំពេលគាត់ចូលទៅក៏ប្រហែលអាសាគេអត់មាន low ជាបែបវាចូលទៅជាប់ចាប់បច្ចេកជាប់ជាមួយ Cypher ចាប់បោក KO ទៀតចឹងវាមានសៀនតិចបាទសម្រាប់គាត់ដូចគ្នា បាទ បាទ ចឹង game នេះជាមួយនឹង lot ទី1គឺបានទៅលើ team Max តែអូយ Grand Dragon Spear បានចូលមកដូចគ្នាអូឡាយ3 team ណាបង ញ៉េ ធម្មតា ចុះ5 K តែដឹងមើល11នាទី បាទ 8 2 8 2 បាទយុទ្ធនាការ8 2មកទេ យោយបាទ8 2នៅតែឆាក្នុងប្រវត្តិសាស្ត្រដដែលបាទយុទ្ធនាការមួយហ្នឹងតែអីវាមិនបាច់បាច់ខ្លះហើយបាទចំណាំយើងលេងទៅជាមួយបានផ្លូវថតឡែនមានការអូសយកតាមដល់ជាមួយ T2 នេះគេណាស្របពេលសមាជិករបស់ខាងក្រុម Dark Knight បើយើងគិតមើលជាមួយនឹង Hero ដើម្បីការ clear lane វាមាន Hero long lane ដូច Granger ដូចជាមួយនឹងវត្តមានរបស់ដែរតែនេះពិបាកការ clear តិចបើសិនគេគុំសម្លចូលទៅដល់ fight បានណាបាទអញ្ចឹងចាំស្ដាយជាមួយនឹង Gary ផងដែរខ្ញុំគិតថាសាស៊ូចាជាមួយនឹង Gary គាត់អាចហ៊ានចូលបើសិនជាអត់មានវត្តមានយ៉ាមីនៅក្បែរ គេបាច់សៀលគេបាច់សៀល បាទ គេបាច់សៀលអស់បើមានបែវទេមកតអាហ្នឹងគេឆក់បានគេឆក់តែអត់ទេគឺគេខយ អត់ទេអត់ ហើយណាមួយ team fight នេះគេបញ្ចប់ដោយសារតែ line គឺ spell cool down ចឹងបើ team fight ហ្នឹងវាអាចព្រោះថ្នាក់ដល់ goal lane យើងគឺគេអត់ចង់ start team fight ទៀត ទោះបីដាក់ skill យើងបានឆ្ងាយជាងមុនយ៉ាងណាក៏ដោយតែទុកសិនបាទ អានេះគេលូគេ flick មកហ្នឹងផ្លូវទៅណា គេហៅថាការពារសាងចាក់ឆ្នាំណាបង តោស្រោម តែ Ultimate បោក PO ប្រើតែជប់ជួយ Divide ចឹងមានបញ្ហាគាត់ធ្វើការកាត់ត skill ទៅដល់គុំជួយជួយដល់អត់កោនេះនេះតែអត់មានដាច់ជាមួយនឹងយកជាមួយ skill ជាមួយការបាល់បាល់មួយផាត់ដល់ទីដល់ពី King Area តែបាត់ទីដល់យ៉ាពីគេគាត់តែបែរទៀតបែរក្រោយបាត់ Cyber Man តែអត់មានយ៉ាពីការបាច់ដល់មួយបលឡាយពីមួយតែមួយក៏ជួយបានគេដល់ឡាយអូយមួយបលចូលអត់ទេ បាទ game នេះយើងបានឃើញជាមួយនឹង King Race Make Play ក៏ដូចជា Last Man តែនេះគេលើក ដល់ហើយសាប់យកសាប់យកបាត់យកក្រោយជាកាត់តបយកតែបន្តជួយរបស់មាន Dark Side ចេញនេះគេមួយក្បាលទៅលើ Team អូអូណា MVP King Area បាទ ល្អពេក ហ្គេមមួយនេះគ្មានអ្វីនិយាយទេ team fight ទាំងអស់គឺសុទ្ធតែជាអន្ទាក់ដែលរៀបចំទុកពី team Max ទាំងស្រុងទៅលើ Duck Rice Sport យ៉ាងណាម្ដង យ៉ាអូ team ដែលលេងជាមួយនឹង team Max អ្វីដែលគាត់គួរធ្វើគឺត្រូវមានការអត់មុខមែនដែរដោយសារ team fight ឡើងខ្លះគេអត់មាន damage គាត់ឃើញ skill គេ យើងចូលទៅហ្នឹងវា យើងលុ បាទ បជន់ទៅទៅបណ្ដោយ បាទ មានអារម្មណ៍ថាផាត់គាត់